Hello សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមកប្រហាត់សារ៉ាជំនួសគ្រូប្រកបហើយពីមុនសារ៉ាប្រាប់ខ្ញុំថាគាត់ហាត់ព្រោះខ្ញុំអត់សូវហត់ទេហាត់ជាមួយខ្ញុំរៀងស្រួលពេកខ្ញុំក៏បានប្រាប់គាត់ដែរពេលហាត់ដំបូងដំបូងអញ្ចឹងហាត់ឲ្យតែត្រូវក្បួនសិនទៅអូនមានណាសារ៉ានៅអឿខ្លាំងពេកអញ្ចឹងថ្ងៃនេះខ្ញុំដាក់ឲ្យរៀងខ្លាំងតិចហ្មងទៅនិយាយមែនបងប្អូនទាំងអស់គ្នាហាត់ហត់ប៉ុណ្ណឹងហើយអីប៉ុណ្ណឹងហើយនៅអឿចង់ឈ្នះគេធ្វើមើលចរគេថាប៉ុណ្ណឹងស្រាលស៊ីផុយ Easy. អានមួយបង Oh, easy, easy. 10 point. ទៅដុំ Easy. និយាយទៅបងប្អូនទាំងអស់គ្នាមនុស្សចង់ឈ្នះខ្លាំងណាស់ទឹកមុខឲ្យញឹមរហូតធ្វើស្រួលស្រួលដើរដឹងក្នុងចិត្តយំប៉ុណ្ណាពងធ្ងន់ផងអឺពេលហាត់ហើយធ្វើម៉េច One hour later. បងជីអូនតែខ្ញុំចង់មួយទេជីអូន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  ហ្នឹងហើយបងប្អូនលទ្ធផលមនុស្សក្បាលរឹង លើបងប្អូនទាំងអស់គ្នាខ្ញុំសូមណែនាំពីឈុតមុខខ្ញុំប្រើប្រចាំថ្ងៃសិនណាជា cleansing foam មកពី Ellen សម្អាតបានស្អាតធ្វើឲ្យមុខទន់រលោងហើយនឹងមានក្លិនឈ្ងុយតបទៀតខ្ញុំប្រើនឹង serum នេះជួយព្យាបាលមុនតូចមុនធំមុខរោលពិសេសអ្នកមានស្បែកមុខស្ដើងមុខជាំអាចរុយបងប្អូនអាចសាកប្រើនឹងជាមួយឈុតមុខ Ellen បានខ្ញុំមុខស្ងួតចឹងប្រើទៅមានអារម្មណ៍ថាមុខត្រជាក់តឹងហើយមានសំណើមទៀត step ចុងក្រោយជា night cream បងប្អូនទាំងអស់គ្នា night cream នេះបងប្អូនទាំងអស់គ្នាចោលបានទេមិនត្រឹមជួយព្យាបាលរាល់បញ្ហាស្បែកមុខទេធ្វើឲ្យស្បែកមុខយើងភ្លឺសរលោងជាងមុនទៀតអញ្ចឹងបងប្អូនដែលស្រឡាញ់ស្បែកមុខស្អាតភ្លឺរលោងសាកប្រើជាមួយនឹងឈុតមុខ Ellen ជាមួយខ្ញុំណា។